ក្រេខ្ញុំអរគុណណាស់ដែលយូរឯងស្រឡាញ់ខ្ញុំប៉ុន្តែក្នុងចិត្តខ្ញុំមិនមានតែស៊ូយ៉ាទេយូរឯងកាត់ចិត្តពីខ្ញុំទៅណាហើយយើងធ្វើមកភក្តិគ្នាធម្មតាទៅ តាមពិតទៅខ្ញុំដឹងហើយថាយូស្រឡាញ់សូយ៉ាខ្ញុំសារភាពនេះគ្រាន់តែឲ្យអត់ចិត្តទេបើយូមិនស្រឡាញ់ខ្ញុំហើយអញ្ចឹងខ្ញុំកាត់ចិត្តពីយូហើយ ហ្នឹងហើយយូរឯងកាត់ចិត្តពីខ្ញុំទៅណា និយាយថាយូស្រឡាញ់សូយ៉ាអញ្ចឹងយូបានប្រាប់ឲ្យនាងដឹងនៅខ្ញុំមើលទៅសូយ៉ាក៏ដូចជាស្រឡាញ់យូដែរ អូរឿងហ្នឹងនៅទេខ្ញុំអត់បានសារភាពប្រាប់ស៊ូយ៉ាទេព្រោះខ្ញុំខ្លាចពេលដែលខ្ញុំសារភាពប្រាប់នាងទៅនាងអត់ព្រមហើយខ្ញុំខ្លាចបាត់បង់ទាំងមិត្តភាពហ្នឹងទៀត ម្ចាស់ស្រីអាមិនក៏សេខ្លាំងមែនថ្ងៃហ្នឹងអត់ទៅរកទូបដោះដើម្បីយកភ័ណ្ឌទៀតទេអី ហើយញ៉ាអត់ចង់ឃើញមុខតួប្រុសហ្នឹងទៀតទេឲ្យគេស្រឡាញ់គ្នាជាមួយតួស្រីហ្នឹងឲ្យងាប់បាត់ទៅ ហាមកជើងវិញម្ចាស់ស្រីក្រែងទូប្រុសបានថាម្ចាស់ស្រីហើយទៅអី ហាថោកយើងនេះគេថោកយើងពីកាលហើយឈួតទេយើងជាមួយតួប្រុសវាមកថែបគ្នាមកពីណា ខ្ញុំមិនដឹងដែរតែសំខាន់ខីឡើងពីរដងឥឡូវម្ចាស់ស្រីបាន270ភ័ណ្ឌហើយ ចុំនេះយើងថែបគ្នាជាមួយនឹងហ្វុងពីកាលហើយអត់ចាំទេនេះយើងរកបានថែបគ្នាជាមួយតួប្រុសណាប្រហែលជា system error ហើយមកទៅហើយមិនក៏មិនទៅសំខាន់ត្រូវមកឆាផឹកទៀតសិន នេះគេ reject ហើយអញ្ចឹងឯង អឺនឹងហើយគេប្រាប់ថាគេស្រឡាញ់ពីអំគេតាំងក្មេងនោះហ៎ហើយគេទុកយើងធ្វើជាមិត្តភក្តិទេ ហើយក្រាស់ហែងអីក៏ភ្លើម៉េះបានណៃស្រឡាញ់ហើយអត់ស្រឡាញ់ហែងវិញទៀតហើយចាំមនុស្សស្រីដែលគេស្រឡាញ់ហ៎ឈ្មោះអីគេហើយចរិតមិនដែរ នាងឈ្មោះសូយ៉ាបើច្រឹកវិញមានអីល្អតាយើងគិតថាសំគ្នាជាមួយហ្វុងតាអូនោះនាងម៉ៃ ក្រេខ្ញុំសុំមកឆាមកកែវសុំលឿនតិចមក OK OK សូយ៉ាអង្គុយចាំសិនណា យូឯងមែនឈ្មោះសូយ៉ាហ្នឹង យ៉ាខ្ញុំនឹងអីសូយ៉ាមានការអីមែន អូខ្ញុំឈ្មោះនីងជាមិត្តភក្តិរបស់ក្រេឥឡូវខ្ញុំចង់សួរយូឯងថាចេះដឹងថាសង្សាររបស់ក្រេហ្នឹងគឺជាអ្នកគេអត់ នេះក្រេមាន boyfriend ណាកុំថាហ្វុងយកព្រមជាមួយនាងណាអូយមិនក៏គេបំផ្លាញបេះដូងខ្ញុំអត់ចឹង ហ៊ានទៅដើមក្រៅមិត្តភក្តិយើងផងអីចាំមើលយើងមិនឲ្យនឹងឯងបានគេអីសូយ៉ាសូយ៉ាសូយ៉ាអេមកគេហ្នឹង ហាអីគេអូយសុំទោសផងឯងមិននឹងដេកចូលភ្នែកខ្ញុំហ៎ អមិនអីទេនោះមកឆាយូរអត់បានអី អឺក្រេដូរពីមួយឆាទៅជាស្រាវិញមែនអត់ អត់បានទេនៅនេះអត់មានស្រាលក់ទេ អូ OK អត់អីទេចឹងតែខ្ញុំសុំមួយឆាថែមមកណាចឹង Better pack your tears in to ហើយសូយ៉ាបងឯងរៀងមកអីទៅតែជាសោះលើមកឆាទៀតហើយច្រើនជាងមុនទៀត ឯងយកអារម្មណ៍មនុស្សខុសចិត្តអត់ឡើយមនុស្សដែលយកស្រឡាញ់ហ្នឹងណាគេមានសង្ស័យឲ្យបងមិនទៅបាក់ចិត្តមិនកើតទៅ អីគេបងហ្វុងមានសង្សារមែនទេដឹងអីខ្ញុំមើលទៅបងហ្វុងដូចជាស្រឡាញ់មកឯងតើ ហើយអូនឯងជាមនុស្សខកស្មោះអូនឯងមិននឹងយល់ពីមនុស្សសាវ៉ាដូចជាហ្វុងទៅគេមកគៀបហូបឲ្យបងស្រឡាញ់គេតែគេមិនបានស្រឡាញ់បងទេ ខ្ញុំដូចជាមិនជឿសោះថាបងហ្វុងមានសង្សារ ហើយទៅណាទៀតហើយអាហ្វុងហើយដើរលេងរហូតហ្មងហើយ អញទៅផ្ទះស៊ូយ៉ាដើររហូតក្បាលហើយស្អីអញទៅមិនចេញដើរសោះ អីគេហើយទៅផ្ទះស៊ូយ៉ាមែនអញទៅដែរព្រោះអញមិនចង់ឲ្យហើយតាក់ទងមួយម្នាក់ស៊ូយ៉ាគេនឹងទេ ស្អីឯងហ្នឹងអាហ្វាងហើយបងអូនអញណាហើយមិនឪអញទេហើយកុំចេះដឹងរឿងជីវិតស្នេហាអញពេក យីមិនឲ្យអញចេះដឹងមិនហើយគេដឹងដែរថាអញស្រឡាញ់ណារ៉ាហើយណារ៉ាបងអូនស៊ូយ៉ាទៀតបើឲ្យតាក់ទងជាមួយស៊ូយ៉ាអញ្ចឹងអញមិនបានណារ៉ាហើយ អើយឯងភ្លើម៉េះអញយកបងគេហើយយកបងអូនគេទៅមានអីខុសណា គឺមានតែឥឡូវអញទៅដែរហើយទៅជួបស៊ូយ៉ាហើយអញទៅជួបណារ៉ា អឺអឺអញ្ចឹងក៏បានដែរ បងសូយ៉ាបងឯងឈប់ផឹកទៅកាត់ជើងចុយម្រាលើហើយគឺណាគេមកហ្នឹង ហើយសំណប់ចិត្តនឹកខ្ញុំអត់ អាណាគេស្នប់ចិត្តឯង ហើយនិយាយលេងទេតែឥឡូវនាំអញទៅកន្ទប់ឯសិនមកឲ្យបងអញនិយាយជាមួយបងឯសិនហើយ អឺអញ្ចឹងក៏បានដែរដើរមកតាអញមក ហើយស៊ូយ៉ាយូរឯងរឹងក្បាលម៉េះនៅផឹកមួយឆាទៀតនេះយូរឯងអត់មានបានមើលណូតដែលខ្ញុំទុកឲ្យទេមែន អូបានទេបាច់មកធ្វើបារម្ភពីខ្ញុំទេខ្ញុំដឹងថាយូអាណិតខ្ញុំតែការអាណិតរបស់យូអាចធ្វើឲ្យខ្ញុំយល់ច្រឡំបាន ហាយល់ច្រឡំរឿងអីនិយាយប្រាប់ខ្ញុំមើល ហើយបានហើយទីមីគេខ្ញុំឲ្យបានទៅខ្ញុំមិនត្រូវការជប់មួយយ៉ាងទៀតទេចេញកាន់តែឆាប់កាន់តែលឿនកាន់តែល្អ មានរឿងអីស៊ូយ៉ាមិនក៏មិននិយាយហេតុផលមក ហេតុផលអហេតុផលចឹងហ៎ខ្ញុំគ្មានអញត្រូវនិយាយទៀតទេខ្ញុំតបតបខ្ញុំហីហើយកុំមកតាមខ្ញុំទៀតចេញពីផ្ទះខ្ញុំទៅខ្ញុំមិនចង់ឃើញមុខយើងទេយល់អត់